ចូលបន្ទប់ទឹកហើយតាจะบอกอัดบานพี่นะอันเมื่อไรออกเนี่ย Need equipment តែគេថាកំឡុងឲ្យអញកំឡុង ได้ ចូលចាញ់អញអើយលោកកោដាក់ពើលឿនI need blue wall កើទេអត់ទេខល เอ้ยกระพันโกโก้ កោបាញ់ เชียงเมาเราไปผ้าเราบอยโยเกียงมาว่าบันกินนกได้ไรเนี่ยโดยเนี่ยตอนนี้เคยเจอคือท่าแหวนในท่าบันปาราโก้ในตอนนี้แต่สำคัญนั่งนักเนี่ยไปจิตตื้อเนี่ยราโก้บูเนี่ยในตั้งที่มายมแต่ไอ้จับดาวจะตื้อมีในไพ่เป๊ะราโก้บันงอบเยอะแต่มันจิตไฟตีในตอนนี้ยมหนึ่งเพื่อกัดจับสุดสองสักราโก้วิ่งចុយណាបាញ់ snap ប្រូ cái bañ snap cái bañ snap Coco bañ bong video có không không ôi đập bong video đây thêm vàoណាគេបាញ់ snap វិញជាងដាក់កោសអើយអត់ទិនងាប់ទេអត់ទិនងាប់ទេអញលើកមានឡើងទៀតលោកអើយទូបងថាទូជួបកោកោអើយបងរនចាំមើលឡើងឃើញមនុស្សអស់ហើយបងប្អូនដល់ប្រុសជប់ចូលបាញ់រត់ត្រូវមក snap របស់ប្ររកោងាប់របស់កោកោបាញ់ហើយចាច់ងាប់អស់មួយ Double kill ខាងនឹងប្ររកនោះទេកុំទៅកន្លែងស្លាប់មួយផាកកោលេងបារ៉េត$2ហើយចូលបាញ់ម្ដងអូខេទៅអីបារ៉េត Head there nọc môi nọc bro này ចាប់เอ้ย បកកោមកបាត់ហើយទៅឡើងហើយក្រាច់បានកក់មួយ Coco I need blue wall ได้ทีม body ឡូយវាថាឡូយទៅបងឡូយ bị cái ở đây anh có bắt vào anh luôn ơi làm bài vậy đây sao chuyện tình đại team hai xịt សម្រាប់អ្នកទាំងអស់គ្នាដែលចង់ដាក់ពេកដែលមានតម្លៃសមរម្យសេវាកម្មលើរហ័សនិងសុវត្ថិភាពនៅគ្នាដាក់បានតាមរយៈ page Lisa Top Up ដែលខ្ញុំមិនសិននៅលើ description ក៏ដូចជានៅក្នុង comment ហើយបើសិនជាអ្នកទាំងអស់គ្នាមានកងធនាគារផ្ទាល់ខ្លួនអ្នកគ្នាដាក់ខ្លួនឯងផ្ទាល់តាមរយៈ website Lisa Top Up ប្រូខ្ញុំនៅចាំពឹងណាសា Double kill ចាប់ទឹកមើលវីដេអូបងឯងសូមលេងដែរបានអត់ខ្ញុំឃើញ มา Triple kill ពីណាប្រាប់ស្អី คนชนะ50%ពី Provanet Quadra kill ឈ្មោះប្រូញញ៉ាតែអៀង สองสักบ้านและทีมโอ้ยสองสักปีบ้านเลยนะเนี่ยต้องจับพี่ยอง មនុស្សជាបែប นักกินตองที่เราบอกจริงไหม បាច់បាក់ទឹកថាដាក់ឲ្យធាមវាចិនទៀតហី มา ឃើញវាបងស្អាតទៅកាប់កោ Triple kill ក្នុងចើចទី3ហ្នឹងវាមិនបាញ់ខ្ញុំងាប់ អត់ងាប់ទេវារត់បាញ់ខាងងាប់នឹងនកមួយនេះ31ចុយអើយមកពីទៅពីគាត់ជើមើលច្រឡំយកដៃវាយនេះមែគ្នាមកបាទ7រ៉េពីនេះចាញ់បញ្ញាទៅ ទៅតែពីអ្នកទេដល់តែមួយទេ Triple kill ចំរៀងទៀតម៉ែខ្ញុំដល់លឺបាទចំរៀង អូវាជួយគ្នាហើយបងប៉ា Need equipment នេះឆ្លាំង เบรซิลมันไกลแบบ